ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើបន្លែឆាជាមួយ បួកគោបួកហឺពិសេស អញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះធ្វើម្ហូបមួយខ្ញុំណា Let's go. ម្ហូបថ្ងៃនេះខ្ញុំធ្វើស្រួលថតណាស់អ្នកទាំងអស់គ្នាហើយគ្រឿងផ្សំក៏តិចដែរអ្នកទាំងអស់គ្នាមានគ្រឿងទេសបន្លែខ្ទឹមហើយជាមួយបួកគោបួកហឺពិសេសពប្រេមីដាសបន្តែដំបូងគេទាំងអស់អ្នកទាំងអស់គ្នាចាក់ប្រេងឆាចូលក្នុងឆ្នាំងណាអ្នកទាំងអស់គ្នាពេលដាក់ប្រេងឆាចូលហើយអ្នកទាំងអស់គ្នាចាំ3ទៅ4នាទីឲ្យប្រេងឆាយើងក្តៅហើយពេលប្រេងឆាក្តៅហើយអ្នកទាំងអស់គ្នាដាក់ខ្ទឹមចូលណា ហើយពេលអ្នកទាំងអស់គ្នាឃើញខ្ទង់បបួយើងដូរបទៅបលឿងហើយអ្នកទាំងអស់គ្នាដាក់បន្លែចូលណាអ្នកទាំងអស់គ្នាចូលចិត្តបន្លែហើយអ្នកទាំងអស់គ្នាដាក់បន្លែហ្នឹងទៅបើខ្ញុំវិញខ្ញុំដាក់ dry celtuce ហើយឥឡូវអ្នកទាំងអស់គ្នាដាក់គ្រឿងទេសចូលទៅហើយអ្នកទាំងអស់គ្នាក៏ប្រើគ្រឿងទេសតាមចិត្តបានដែរបើខ្ញុំវិញខ្ញុំមានគ្រឿងទេសនិងស្ករហើយចុងក្រោយអ្នកទាំងអស់គ្នាដាក់ពួកគោពួកហឺពិសេសពួក bread midas ចូលណាពួកគោពួកហឺពិសេសមិនមែនតែអាហារសម្រន់ទេអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចយកវាទៅធ្វើម្ហូបជាច្រើនមុខដែរ ដូចខ្ញុំអញ្ចឹងខ្ញុំយកសាច់គោបួមីដាសទៅឆាមួយបន្លែហើយញ៉ាំមួយបាយពួកគោបួហឺមីដាសគឺជាចង្រិតល្អមួយឲ្យខ្ញុំហ្មងណាអ្នកទាំងអស់គ្នាដោយសារពួកគោបួហឺពិសេសបប្រែមីដាសឆ្ងាញ់ឈ្ងុយហឺហើយអ្នកញ៉ាំបួដូចខ្ញុំក៏ញ៉ាំបានដែរអ្នកទាំងអស់គ្នាវ៉ាវអ្នកទាំងអស់គ្នាខ្ញុំឆាបន្លែជាមួយសាច់គោបួមីដាសហើយហើយមកទៅឡើងឆ្ងាញ់ហ្មងណាអ្នកទាំងអស់គ្នាហើយឥឡូវអ្នកទាំងអស់គ្នាយកបាយចានហើយញ៉ាំមួយបន្លែឆាមួយខ្ញុំណា Rồi, ok. ហើយឥឡូវអ្នកទាំងអស់គ្នារៀបចំបន្លែឆាជាមួយបួកគោបួកហឺពិសេសនៅលើចានបាយណាអ្នកទាំងអស់គ្នាវ៉ាវអ្នកទាំងអស់គ្នាមើលខ្ញុំរៀបចំស្អាតអត់ហើយឥឡូវខ្ញុំសាកញ៉ាំបន្លែឆាជាមួយបួកគោបួកហឺពិសេសបប្រេមីដាសណាអុយអ្នកទាំងអស់គ្នាចាំខ្ញុំយកសាច់គោបួកឲ្យច្រើនតិចតួចដោយសារវាឆ្ងាញ់វ៉ាវអ្នកទាំងអស់គ្នាមើលឆ្ងាញ់អត់ ឆ្ងាញ់មែនតើហ្មងណា ខ្ញុំនិយាយមែនហ្មងណាអ្នកទាំងអស់គ្នាមិនមែនខ្ញុំអ្នកថោខ្ញុំសរសើរខ្លួនឯងទេប៉ុន្តែបន្លែឆាជាមួយពួកគោពួកហឺពិសេសបប្រេមីដាសឆ្ងាញ់មែនតើមកអ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាចង់សាកធ្វើបន្លែឆាជាមួយពួកគោពួកហឺពិសេសអ្នកទាំងអស់គ្នាអាចធ្វើតាមវីដេអូខ្ញុំបានហើយអ្នកទាំងអស់គ្នាដឹងហើយព្រះនាងចេនណាអូរ៉ូដមគឺជា BA ប brand Midas ដែរអ្នកទាំងអស់គ្នាលុយមែនតើហ្មងណាអរគុណច្រើនអ្នកទាំងអស់គ្នាមកវីដេអូរបស់ខ្ញុំបាយបាយអ្នកទាំងអស់គ្នា។